កច្រើនណាបាទនេះកកមកស៊ីអាស្រូវដែលគេច្រូតហើយបងប្អូនអូច្រើនណាស់ច្រើនណាស់នៅវាលខ្នាច់រមាសបងប្អូនអើយវាលខ្នាច់រមាសវាលស្រែបងប្អូនកករាប់ម៉ឺនក្បាលច្រើនណាស់បងប្អូននេះខ្ញុំស៊ូមពីចម្ងាយបងប្អូនបាទមានអាលើមេឃឆ្ងាយបងប្អូនបាទនេះខ្ញុំស៊ូមមកអញ្ចឹងទៅវាឃើញនឹងព្រឹលទេបងប្អូនអើយកកច្រើនមែនទែនបាទយើងជួយអភិរក្សសត្វកុកទៅដើម្បីជាលំអបរិស្ថានធម្មជាតិយើងបាទសត្វកុកវាមករួចចំណីច្រើនណាស់បាទនៅវាស្រែទៅបងប្អូនបាទវាស្រែខ្ញុំជិះម៉ូតូដឹកកូនមកអញ្ចឹងមកបាទនេះបងប្អូនយើងគាត់មកវាយដីព្រោះបាទនៅវាលស្រែខាងបន្លាយស្វាយអាបាទតួបីខ្មោចហ្នឹងបងប្អូនបាទកុកច្រើនមែនទែនបងប្អូនបាទពេលដែលជួតស្រូវហើយចឹងមកមកកំសាន្តនៅទាំងទស្សនីយភាពសត្វបក្សាបក្សីជាពិសេសសត្វកុកហ្នឹងតែម្ដងបងប្អូនបាទយើងឃើញថាវាច្រើនហើយវាល្អវាប្លែកភ្នែកបាទប្លែកភ្នែកឃើញស្អាតមែនទែនបាទជាពិសេសកូនខ្ញុំអ្ហ៎កូនខ្ញុំវាអត់ដែរឃើញហ្នឹងនេះបើឆ្អោលឆ្អោលកុកអូឆ្អោលហ្នឹងឆ្អោលមើលហ៎នោះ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 អូអត់ស្រែស្រែកុកលើមកអូគេស្រែកអូមកតែមើលខ្ញុំផាត់គាត់អូអូនមើលកុកឯណាកុកអូនណាកុកនោះអីអូកុកច្រើនណាស់ណាអូកុកច្រើនណាស់វាស្រែបាទវាស្រែភូមិយើងបាទទេសភាពផ្លូវបលាយទឹកហូរខ្វាត់ខ្វែងទឹកច្រើនបាទនេះបងប្អូនយើងចាប់ផ្ដើមព្រោះបន្តទៀតហើយបាទហើយក៏ត្រូវការវាយដីបំទឹកដាក់បញ្ចូលបាទវាស្រែភូមិខ្នាច់រមាសហងបងប្អូនកុកច្រើនមែនទែនបងប្អូនកុកច្រើនណាស់នេះអត់តាន់ឃើញវាហោះហើរឡើងដល់ហោះហើរឡើងបានឃើញស្អាតល្អមើលអូនោះសក្បោះអូនឹកដើមដង្ហើមដល់មែនស្អាតណាស់បងប្អូនអើយដោយផ្កាត្រែងហ្នឹងបាទដោយផ្កាត្រែងនេះរដូវប្រាំងហ្នឹងបងប្អូនស្អាតមែនទែនណាហ៊ីមូអូបើកូនខ្ញុំមកឃើញវាអអចោលទេកូនចោលទេណាកុកឯណាកុកអចោលកូនអូណាយកុកអូច្រើនណាស់ណោអូច្រើនណាស់អូច្រើនណាស់បងប្អូនអើយច្រើនណាស់បាទបងប្អូនទស្សនាសត្វកុកនៅវាស្រែបងប្អូនច្រើនណាស់អមមើលមែនទេនៅពេលហោះហើរឡើងម្ដងម្ដងដូចផ្កាត្រែងត្រូវខ្យល់បក់បោកនេះរដូវប្រាំងអញ្ចឹងបងប្អូនសក្បោះបាទនេះថតពីចម្ងាយអញ្ចឹងទៅទាញមកអត់អស់ទេបងប្អូនបើសិនណាជាយើងទៅចិត្តបានទេស្អាតយ៉ាងណាទេបងប្អូនអើយស្អាតមែនទេបាទនេះថាលំនឹងបរិស្ថានធម្មជាតិបងប្អូនបាទកុកច្រើនបាទផ្ដល់នៅសម្រាប់ធម្មជាតិវាស្រែវាស្រូវនេះរដូវចម្រោតហើយបាទខ្ញុំចាំថតដល់ពេលវាហោះហើរឡើងទៀតបងប្អូនបាទពេលហោះហើរឡើងអញ្ចឹងមកថតឃើញស្អាតទេបងប្អូនបាទមាន2ក្រុមបាទមកក្រុមទៀតនោះខ្ញុំទាញនៅខាងនោះ
បាទមកក្រុមទៀតនៅខាងណេះមកក្រុមទៀតនៅខាងណេះកំបាំងបាទកំបាំងភ្លឺស្រែមើលអត់ឃើញវាចុះស៊ីចំណីឯងអានេះនៅពេលដែលបងប្អូនប្រជាកសិករយើងគាត់ច្រូតស្រូវហើយអញ្ចឹងមកវាចុះមកស៊ីសត្វល្អិតសត្វអីអញ្ចឹងបងប្អូនបាទស៊ីក្តាមស៊ីខ្យងស៊ីកូនកែបកូនអីអញ្ចឹងមកបាទសុំហោះឡើងម្ដងទៀតមកសុំម្ដងទៀតមកអោអោសុំហោះឡើងម្ដងទៀតមកណាហិមស្រែកកុកកូនស្រែកឲ្យកុកហោះឡើងកូនអឺអឺស្រែកលឿនស្រែកវូអូស្រែកដូចឆ្កែព្រុសអោះកុកស្អាតណាស់បងប្អូនបាទរងចាំតើវាហោះឡើងមកប្រាវទៀតអានបិទវីដេអូនៃការឡាយបាទកូនខ្ញុំព្រលឹមឡើងអញ្ចឹងទីមកអត់តន់មួយទឹកទេបងប្អូនអត់តន់មួយទឹកទេសុំមកវាស្រែបាទតម្រាំដល់ម៉ោងទៅផឹកទឹកមួយអើមិនមែនផឹកទឹកមួយទឹកអាមួយទឹកមួយអីស្អាតបាតហើយបានបាទសម្រាកតិចហើយមកមើលកុកវាស្រែសិនបាទថ្ងៃហ្នឹងមកប៉ះគេច្រូតហើយថ្មីថ្មីច្រូតហើយសល់មិញបងប្អូនបាទច្រូតហើយថ្មីថ្មីអញ្ចឹងកុកមកច្រើនសំហោះឡើងមកប្រាវទៀតអត់មានអ្នកតោបង្អើលវាមកប្រាវទៀតមកហោះឲ្យឡើងព្រៀតមកអ្ហេមើយបានណាបង្ហោះបង្អើលណោះមានបំដេញវាទេអោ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 អត់វាអត់ឮទេក៏ play អ្ហេមក៏ play អត់ឮទេអត់ឮដល់ទេបែកណុងទៅក្នុងបែកកាមេរ៉ាអះបែកក្ប្លេនៅតែអត់ផ្អើលដដែលចង់មើលវាហោះឡើងបងប្អូនបានអ្នកជួយដេញទេជួយបង្អើលឲ្យហោះមើលល្អមើលអត់ព្រមហោះហើរឡើងតែហើរតិចមើលល្អមើលអ្ហាមកមកមើលកុកនឿនមើលស្រែហើយចង់ឲ្យវាហោះឡើងឃើញល្អមើលអូលោកឡើយឡើយអូស្អាតណាស់ល្អអើយស្អាតមែនទែនដល់ស្អាតណាស់ហេមើយស្អាតណាស់អរគុណណាស់ជួយឲ្យវាហោះអើយបានហោះឡើងឲ្យស្អាតណាស់ហេមើយឃើញហេឃើញកូនឃើញហោះដេញគ្នាអូយស្អាតណាស់លោកអើយស្អាតណាស់អើបាទអរគុណបងប្អូនដែលបានទស្សនាជាមួយនឹងខ្ញុំតាមប្រម៉ាញ់ថតរូបសត្វកុកចោះរោចំណីនៅវាស្រែបាទអរគុណច្រើនកុំភ្លេចជួយ Like ជួយ Share Subscribe Follow Page សុផាន់ MC ផងបាទអរគុណ